នៅក្នុងសម័យពុទ្ធកាលក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលវ័នកលន្តកនិវេបសថាចិត្តក្រុងរាជគ្រឹះដល់នៅក្នុងវត្តនឹងព្រះអង្គប្រពចំពោះសពពុទ្ធកថេដែលសពពុទ្ធកថេដែលកើតខ្លុងណាកើតខ្លុងហ្នឹងមកអំពីជាតិមុនគាត់ឃើញព្រះបច្ចេកពុទ្ធឃើញព្រះបច្ចេកពុទ្ធពនាមតរកៈសិក្ខៃតកៈសិក្ខៃព្រះបច្ចេកពុទ្ធហ្នឹងឃើញទៅស្អប់លោកខកស្ដោះដាក់លោកហ្នឹងហេតុតែចិត្តមិនជ្រះថ្លាណាហ្នឹងបានមកលាក់ក្នុងអវិជ័យមហានរកបាក់លំបិនមកកើតជាមនុស្សខ្លងទៅទៀតណាពេលមួយហ្នឹងទៅស្ដាប់ធម៌ជាមួយនឹងបរិស័ទទាំងឡាយដាប់ទៅនៅក្រោយគេទេមិនហ៊ានទៅមុខទេនៅខាងក្រោយហ្នឹងចឹងទៅក៏បានដាប់ធម៌យល់សម្រាប់សោតាបតិផលអាហ្នឹងរឿងឧបនិស្ស័យមានណាដាប់ទៅបានសម្រាប់មគ្គផលនឹងដល់តែបានទៅមហាជនហ្នឹងក៏ច្រើនអ៊ូអែចង់ទៅប្រាប់ព្រះអង្គថាខ្ញុំព្រះអង្គបានសម្រេចមគ្គផលគុណពិសេសអីចឹងទៅចង់ទៅប្រាប់បានទៅព្រោះមហាជនច្រើនពេកព្រះអង្គយាងទៅក៏ត្រឡប់ទៅវិញចេញផុតមកបានបន្តិចស្រាប់តែក្នុងកាលនោះប្រអិនជ្រាបដឹងចឹងក៏ចង់ទៅសាក់លបងមើលតើសពពុទ្ធកុថេហ្នឹងយ៉ាងណាសទ្ធារបស់គាត់ហ្នឹងណាសទ្ធារបស់គាត់ហ្នឹងយ៉ាងណានិមិត្តជាប្រអិនតាឈរនៅលើឯដកអាកាសប្រាប់ថាណេសពពុទ្ធកុថេអ្នកជាបុគ្គលក្រីក្រលំបាកគ្មានទីពឹងក្រីក្រហើយលំបាកទីតัวក្រហើយគ្មានទីពឹងទៅទៀតប្រសិនបើអ្នកពោលថាព្រះពុទ្ធមិនមានព្រះធម៌មិនមានព្រះសង្ឃមិនមាននឹងហើយព្រះពុទ្ធមិនមែនជារបស់យើងព្រះធម៌មិនមែនជារបស់យើងព្រះសង្ឃមិនមែនជារបស់យើងព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងកុំជាទីពឹងរបស់យើងឡើយប្រសិនបើអ្នកថាយ៉ាងនេះទ្រព្យសម្បត្តិប្រមាណមិនបានយើងនឹងឲ្យដល់អ្នកថាទៅអញ្ចឹងហើយញាតិញោមគិតមើលអរិយបុគ្គលញាប់ញ័រអត់រឿងទ្រព្យសម្បត្តិហ្នឹងសួរតើអ្នកជានរណាសួរអញ្ចឹងជើងជាប្រអិនសកទេវរាជថាឲ្យស្ដីឲ្យណែបុគ្គលអន្តពាលអ្នកមិនគួរនឹងនិយាយពាក្យនឹងចំពោះយើងទេ
អ្នកថាខ្ញុំជាមនុស្សក្រយ៉ាងម៉េចអ្នកថាខ្ញុំជាមនុស្សលំបាកយ៉ាងម៉េចអ្នកថាខ្ញុំជាមនុស្សគ្មានទីពឹងយ៉ាងម៉េចខ្ញុំណាមានទ្រព្យសម្បត្តិជាអរិយទ្រព្យទ្រព្យគឺសទ្ធាទ្រព្យគឺសិលទ្រព្យគឺហិរិទ្រព្យគឺអតបៈទ្រព្យគឺសុត្តៈទ្រព្យគឺចក្កៈទ្រព្យគឺបញ្ញាដែលយើងមានហើយយើងមាននៅព្រះសម្មាសម្ពុទ្ធពធប្រសង់ជាទីពឹងមិនក៏ថាអ្នកថាខ្ញុំនឹងមិនមានទីពឹងថាខ្ញុំនឹងជាមនុស្សក្រតាមព្រឹកខ្ញុំមានអរិយទ្រព្យទាំង7ប្រការហ្នឹងឯងសពពុទ្ធកថាក្លាហានអញ្ចឹងរឿងហ្នឹងមិនមែនធ្វើរឿងក្លាហានហ្នឹងបានងាយងាយទេតែនេះគឺជារឿងអរិយមគ្គដែលចូលទៅកំចាត់បង់នូវភាពញាប់ញ័រណាញាប់ញ័រព្រោះត្រូវបានទ្រព្យត្រូវបានទ្រព្យសម្បត្តិបណ្ណាបណ្ណាអត់ញាប់ញ័រព្រោះមានភាពទីពឹងមានភាពកក់ក្ដៅគឺអរិយមគ្គថ្នាក់សោតាបណ្ណបុគ្គលក្រៃលែងណាតថាព្យាអេករជេណៈសកេសកបណេនវាសពលោកាធិបច្ចេណៈសោតាបតិផលังវរังឯករិទ្ធលើផែនដីទៅកាន់ទេវលោកជាអិសរៈសោតាបតិផលប្រសើរជាងក្រៃលែងជាងបានសម្បត្តិទេវលោកទៅទៀតនឹងសោតាបតិផលណាហើយយកទ្រព្យសម្បត្តិអីមកមកបង្ហាញសពពុទ្ធកុថេដែលជាព្រះអរិយបុគ្គលនឹងទៅរួចទេអត់ទេរឿងនេះរឿងអរិយមគ្គដែលបានកើតឡើងហើយចំពោះសពពុទ្ធកុថេមុំតំអត់មានកម្រិតញាប់ញ័រក្នុងព្រះពុទ្ធធម៌ប្រសងឡើយនឹងនឹងប្រអិនប្រអិនដឹងថាมันអាចដើម្បីនឹងណែនាំនៅសពពុទ្ធកុថេនឹងបានក៏បាត់ពីនឹងទៅទៅវត្តចេតពុនក្រាបទូលព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនដែលខ្ញុំព្រះអង្គបានទៅសាក់លបងមើលចំពោះសពពុទ្ធកុថេសពពុទ្ធកុថេនឹងរៀបរាប់សពគ្រប់ប្រការទាំងអស់បានព្រះអង្គថាអម្បាសំបីតែយ៉ាងដូចជាមហាបពិត្រមហារាជច្រើនជាងនឹងក៏មិនអាចដើម្បីនឹងញាំងនៅសទ្ធារបស់សពពុទ្ធកុថេនឹងឲ្យឃ្លាតចាកអំពីប្រតនត្រ័យបានឡើយដូច្នេះអញ្ចឹងណាក្រោយមកសពពុទ្ធកុថេនឹងទៅជួបព្រះអង្គថ្វាយបង្គំព្រះអង្គរៀបរាប់ដល់ខ្លួននឹងយ៉ាងណាយ៉ាងណាបានសម្ដែងមគ្គផលទៅនឹងព្រះអង្គក៏ទទួលរយៈណារយៈចំពោះសពពុទ្ធកុថេនឹងចាប់រួចស្រួលបួលហើយក៏ថ្វាយបង្គំព្រះអង្គលាចេញទៅធ្វើបទៈសិនចេញទៅក្នុងកាលនោះណាក្នុងកាលនោះគូណែទើបនឹងកូនថ្មីថ្មីយក្ខិនីនឹងចូលជុលស្លាប់ទៅណាជុលស្លាប់ណាស្លាប់បាត់ទៅហ្នឹងហើយហើយស្លាប់តាំងពីពីហយៈហ្នឹងក៏ស្លាប់ដោយសារគូជុលបកសាតិហ្នឹងក៏ស្លាប់ដោយគូជុលដែរហើយចៅឈ្មោះតាមបទាតកៈហ្នឹងក៏ស្លាប់ដោយសារគូជុលហ្នឹងដែរយក្ខិនីនឹងបៀតបៀនព
ីមុនហ្នឹងអ្នកទាំង4អ្នកហ្នឹងបើថានាំនាងស្ត្រីបេសាចាទៅអភិរមភិរមជាមួយនឹងគេហើយល្ងាចឡើងសម្លាប់គេចោលទៀតសម្លាប់យកទ្រព្យសម្បត្តិ1000កហាបណៈនិងគ្រឿងអលង្ការរបស់ស្ត្រីបេសានឹងនាងនឹងដឹងចឹងចងគំនុំជាតិណាណាទៅយើងនឹងសម្លាប់អ្នកឯងវិញសូមឲ្យបានតែកាជាយៈគណីដើម្បីសម្លាប់អ្នកឯងវិញណាស់ស្លាប់ទៅត្រូវស្លាប់ដោយសារតែនាងនឹងសម្លាប់វិញ100ជាតិម្នាក់ក្នុងម្នាក់ហ្នឹង100ដងហើយអានឹងរឿងបាបកម្មណានឹងប៉ុន្តែឥឡូវហ្នឹងសុពពុទ្ធកុធិណោឋានតាវតៈណៃណោណាមានសេចក្តីសុខណាស់ណាមានសេចក្តីសុខក្រៃលែងនឹងពិខុទាំងឡាយសន្តានាគ្នាអំពីរឿងកិរិយារបស់សពពុទ្ធកុទ្ធិនឹងសួរទូសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនគតិរបស់សពពុទ្ធកុទ្ធិនោះដូចម្តេចទៅព្រះអង្គហើយព្រោះហេតុអ្វីទើបសពពុទ្ធកុទ្ធិនឹងដល់នូវភាពជាមនុស្សមានរោគខ្លងអញ្ចឹងបានព្រះអង្គទ្រង់ជាកនៅភាវៈនៃសពពុទ្ធកុទ្ធិដែលបានសម្រេចសោតាបត្តិផលហើយហើយកើតនៅក្នុងឋានតាវតੰហើយដែលខ្លួនឯងខ្លងនឹងដោយសារតែខៈស្ដោះចំពោះព្រះបច្ចេកពុទ្ធនឹងហើយទៅធ្លាក់នៅក្នុងនរោអស់កាលដែលយូរណាស់ហើយមានរោគខ្លងនឹងដោយផលវិបាកដែលសេះអំពីវិជាតិមុនមកនឹងដែលបានព្រះអង្គទ្រង់សំដែងនៅប្រកាសថាចរន្តតពាលាតុងមេធាអមតេណេវអត្តនាករោនតាបាបកាំងកម្មំយ៉ាងហោតេកដកបលំដឹងព្រះអង្គសំដែងនៅប្រកាសថាចរន្តពាលាតុងមេធាណាបុគ្គលពាលមិនមានប្រាជ្ញាអមតេណេវអត្តនាមានខ្លួនឯងដូចជាសត្រូវអញ្ចឹងណាមានខ្លួនឯងបុគ្គលពាលណាមានខ្លួនឯងដូចជាសត្រូវណាករោនតាបាបកាំងកម្មំកម្មដលាមុខណាតែងធ្វើនៅកម្មដលាមុខណាករោនតាបាបកាំងកម្មំយ៉ាងហោតិកដកផ្លាំងដែលជាអំពើមានផលដល់ក្តៅកាហាយណាជាអំពើដែលមានផលដល់ក្តៅកាហាយយើងមើលអ្នកដែលអត់មានបញ្ញាអត់មានការចេះដឹងនៅក្នុងរឿងការមានសទ្ធាជាគុណបរតនត្រៃធ្វើបាបងាយមានខ្លួនឯងនឹងជាសត្រូវធ្វើបាបខ្លួនឯងណាលំបាកលំបិននៅក្នុងសង្សារវត្តនឹងព្រោះតែខ្លួនឯងនឹងជាមនុស្សអវិជ្ជាធ្វើបាបទៅទីបំផុតធ្លាក់នរកកើតមកជាមនុស្សធ្វើបាបទៀតធ្លាក់នរកទៀតនឹងរឿងអ្នកដែលមានខ្លួនឯងជាសត្រូវណាយើងមិនចាំបាច់ទៅរកសត្រូវឯណាឲ្យក្រៃលែងទេសត្រូវនៅខាងក្រៅយើងអាចជៀសបានអាចកិច្ចបានប៉ុន្តែការដែលមាននៅអវិជ្ជានេះมันមានបញ្ញាมันមានស្មារតីទៅនៅជាមួយនឹងសត្រូវនៅជាមួយនឹងសត្រូវធ្វើបាបក៏ព្រោះដែលប្រកបគុណសត្រូវនឹងហើយទីបំផុតទៅអ្នកដែលរងទុក្ខនឹងគឺខ្លួនឯង
ណាព្រោះអីព្រោះតែមិនមាននៅបញ្ញាណាជាបុគ្គលពាលមិនមានបញ្ញាមានខ្លួនឯងជាសត្រូវតែងធ្វើនៅអំពើដល់លាមកដែលមានផលដល់ក្តៅកាហាយនឹងព្រះអង្គសំដែងនៅប្រកាសថានឹងទៅមហាជនទាំងឡាយជាច្រើនអ្នកបានសម្រេចមគ្គផលទៅហ្នឹងផលដែលព្រះអង្គសំដែងទៅញាតិញោមគិតមើលគេស្ដាប់ទៅប៉ុណ្ណឹងបានសោតតាអស់ហើយចុះយើងហ្នឹងក៏យ៉ាប់ម៉ែណាអត់តាន់បែកធ្លាយនៅបញ្ញាដឹងហ្នឹងមកកំពីបារមីហ្នឹងមិនតាន់ចាស់ខ្លាមិនតាន់ចាស់ខ្លាឡើងនេះគឺគ្រប់ប្រកាសថាដែលព្រះអង្គសំដែងទៅគឺអ្នកដែលស្ដាប់ទៅហ្នឹងគឺអត់ឃើញសត្វដូចជាបកុលពាលហ្នឹងឲ្យសន្តមត់ទៅទៀតតើមានខ្លួនឯងជាសត្រូវធ្វើទៅអំពើបាបមានផលជាទុកហ្នឹងគឺយល់ទៅថាអំពើបាបហ្នឹងនាំផលជាទុកមិនមែនសត្វហ្នឹងនាំផលជាទុកទេតែអំពើបាបផលរបស់បាបគឺឲ្យផលមកជាទុកអំពើរបស់បាបហ្នឹងឲ្យផលជាទុកហើយអំពើរបស់បុណ្យហ្នឹងឲ្យផលជាសុខឃើញថាអត់មានអ្នកណាចេះធ្វើសុខអត់មានអ្នកណាចេះធ្វើទុកគឺជាផលរបស់កម្មនឹងដែលសាវកទាំងឡាយស្ដាប់ឲ្យហ្នឹងបានទម្លុះមគ្គផលហ្នឹងនឹងចឹងណារឿងសពពុតកុធិហ្នឹងចាប់ប៉ុណ្ណឹងណាចាប់ហើយចាប់មួយរឿងថ្ងៃហ្នឹងបានមួយរឿងហើយ